បាទឡានថ្មីថ្មីជាឲ្យនៅនៅជាមួយនឹងឡានទាំងទៀតនេះបាទបាទបាទហ្នឹងហើយបាទបាទបាទអូឡានមកហើយតំណងហើយអូយតែថាអត់មានឡានអាចារ្យនៅក្នុងផ្ទះទេតាក៏មកហើយ ឥឡូវគឺបញ្ជាក់ឡើងវិញទៅណាទី1ឡានកងរាជអាវុធហត្ថមកគេបាទឡានសារ៉ែនទី2គឺឡានអភិធម្មទី3គឺឡានពិនពៀតទី4ខាងក្បួនបាទកម្រងផ្កាបាទបាទបន្តមកទៀតទី5ខាងបាទខ្លងខែកភ្លេងខ្លងខែកបាទទី6ខាងអាចារ្យ បាទជាមួយនឹងក្រុមគ្រួសារកូនចៅមានអ្នកដួលមកភ្លើងមានអ្នកបាទមានអ្នកទូស្រូវជើងត្បូងបាទបន្ទាប់មកទៀតអ្នកស្លាដក5ទៀតនៅតំណឹងដែរបាទសួរសួរឲ្យសួរអាចារ្យហើយបាទនេះក៏បានដែរបានដែរមកហើយទេបាន ពងរៀបចំឲ្យ